បាទសួស្តីថ្ងៃនេះលោកគ្រូលើកយកលំហាត់ limit អឺជាលំហាត់គំរូចែកជូនដល់បងប្អូនគឺ limit រៀងមិនកំណត់ដែលមានភិយយកភិបៃតនេះជាពហុធាស័តសារម្ដងបាទលំហាត់ a លោកគ្រូឲ្យ limit x ខិតរ1នៃ2 x² - 3x + 1លឺ- 3x² - 2x + 5នៅពេលដែលយើងយកមួយជួរពីយកពីបែងសិស្សនឹងឃើញថាវាមានរៀងមិនកំណត់អឺ0/0អញ្ចឹងបើយើងជួសទៅយើងឃើញថារៀងមិនកំណត់0/0ប្រហែល 2 - 3 - 1 + 1 0 - 3ហើយ- 2 - 5 + 5 0ណាអញ្ចឹង0នឹងဖြាកយក0ဖြាកဖြាកបែងយើងហៅតែរៀងមិនកំណត់0នឹង0អឺក្នុងការយកបំផាស់ស្រ័យជូនបងអូនជាគំរូពេលនេះគឺក៏ម្ដងគ្រូចង់ឲ្យបងប្អូនកតាតាមរយៈយើងប្រដិញរោគលេខមេគុណណាដែលជាកតា ពេញរបស់កតានិមួយមួយនិភាកយកជាបែងប្រសជាទូទៅប umbai របស់កតាប្អូនមានរបៀបច្រើនយ៉ាងដែលប្អូនច្របចេះហើយតាំងតើនេះគ្រូក៏នឹងចែកកំលែកបន្ថែមមួយទៀតគឺហៅថាប្រើតារាងដើម្បីប្រដេញរកលេខមេគុណអញ្ចឹងជាដំបូងគឺប្អូនយកភាកយកបាទគឺ 2x² - 3x + 1យើងយកបកកានជាតារាងមួយ ការជាតារាងនេះគឺ2យើងដាក់ចូលតែមេគុណ2 3ក៉ែហើយ -3 ចូល -3 ក្លែង1ចូល -1 ໄດ້ក្លែង1ទៅនេះបាទ1បានបន្តទៀតកណ្ណា x ត្រ1សល់ -1 ចាំក្លែងកណ្តាលនេះបាទហើយបាន2យើងតលិះអា2មកធ្វើដំណើរអញ្ចឹងនេះជារៀងរៀបរយរបស់វាបន្តទៀតសិស្សអឺចាប់យក1 * 2 មួយគុណ2គឺ2យើងបាន2យកមកដក3ស្មើដក1ណាបន្តទៀតយើងយក1នេះទៅដានមកគុណនឹងដក1គឺយើងបានដក1ដក1បូក1 0អញ្ចឹងចុងក្រោយដល់ទៅ0ណាពេលវារៀនມັນកំណត់ណាដល់នេះ0ហើយខាត់គឺ0អញ្ចឹងយើងបានលេខមេគុណរបស់កត្តាម្ពំពេញគឺ 2x - 1 2នេះគឺយើង 2x ហើយដក1ណាចាំគ្រុំសរសេរសរុបខាងក្រោមអឺបន្តទៀតយើងយក កន្សោមភីកបៃតទៅទៀតគឺបាទនេះនេះយើងយកគឺយើងយក- 3x² នៃភីកបៃនេះ- 2x ហើយ+ 5ហើយមកបង្កើតជាតារាងណាប៉ណ្ណិងរលេងមេគុណម៉េចគឺ- 3មេគុណរបស់ x² - 3យើងដាក់តាមលំដាប់ចុះណាស្វ័យគុណចុះ- 2ហើយនឹង+ 5ហើយ x កត់រម1ដាក់1ដូចគ្នា អាយ៉ានេះ -3 បងអូនទម្លាក់មក -3 ដូចគ្នាណាចាំជួន -3 ដូចគ្នាបានយើងចាប់បានយម1គុណ -3 យើងឃើញថាស្មើ -3 -3 ទៅ -2 ទៀតវាត្រូវ -5 ណា -5 ហើយយម1នេះគុណនឹង -5 វា -5 -5 បងយើងបូក5វាទៅជា0ហ៎អូ0អញ្ចឹងយើងបាន -3x ហើយ -5 នេះអានេះគឺ -3 នេះបានន័យថា -3x ហើយ -5 អញ្ចឹង limit a របស់យើងយើងអាចបាទយើងបានលីមីតនឹងទៅជាលីមីត x គេទៅ1យើងដឹងកណនា x គេ1កត្តារបស់វាគឺ x - 1ដែលយើងរកមិញគឺរកនាងកត្តាក្រោយនេះណា2 2x ហើយ- 1បាទហើយខាងក្រោមគឺ- 3x - 5ចំពោះ x - 1យើងដឹងជេទូទៅយើងដឹងថាកណនា x គេ1គឺកត្តារបស់វាគឺមាន x - 1នឹងជាកត្តា1ក្នុងចំណោមកត្តាទាំងពីរនឹង បាទកាលណាយើងបានអញ្ចឹងយើងដឹងថាកាលណាភីយ៉ូមាន x - 1ភីបែងក៏មាន x - 1យើងអាចសម្រួលបានអានឹងឯងសម្រួលបំបត្តិរៀងมันកំណត់របស់វាហ្នឹងឯងអញ្ចឹងវាមីតហ្នឹងបានមីតថ្មីគឺ x ^ 1នៃ 2x - 1លឺ- 3x + 5បាទហើយបានយើងចាប់ផ្ដើមយក1ទៅចុះធម្មតាទៅយើងឃើញថា 2 1 * 2 * 1គឺ1 2 2 - 1សល់1បាទខាងខាងក្រៅគឺ -3 * 1គឺ -3 - 3 - 5ទៀត -8 អញ្ចឹងចម្លើយរបស់វា -1 លើ8នេះជាលំហិត A គ្រូជូនប្អូនមួយទៀតគឺ limit B នេះគ្រូឲ្យណាបាទ degree ទី3 អញ្ចឹងដូចគ្នាដែរណាយើងកំអាចខាត់ពេលលីយើងនឹងថាសិស្សយកមួយជួរក្នុង x តើបងកញ្ញាតើវានឹងចូលរៀងมันកំណត់0ដល់0នេះគ្នាបានជុះតើយកមួយជួរកន្លែង x អញ្ចឹងពេលនេះយើងឃើញថាវិធីសាស្ត្រនេះគ្រូឲ្យគឺដូចគ្នាទៅដែរគ្រូឲ្យពីជំរੂនឹងគឺសិស្សយកភីកយកនេះមកប្រដេញក្នុងតារាងដើម្បីរក x មេគុណណាយើងបាននេះយើងយក x គេ -2x^2 + 3x - 2អញ្ចឹងយើងយកមកត្រៀមក្នុងតារាងលេខមេគុណគឺ1ណាមេគុណ x^2 គឺ1នេះ -2 នេះ -2 ចំណាឆ្នែង -2 + 3ចំណា3ហើយ -2 អញ្ចឹងមកណាហើយ x^0 1គឺតម្លៃដាក់1 x^0 3ដាក់3 x^0 2ដាក់2 x^0 -1 ដាក់ -1 អញ្ចឹងតម្លៃគឺដាក់ x^0 បងប្អូនដាក់តំណាងហើយអាមុខនេះ1បងដាក់1បានចេះបាទយកខាងនេះមិញ2 2 -3 ដាក់ អញ្ចឹងតលឹកត្រៀមមកប៉ណ្ណឹងបាទបន្តទៀតសរសចាំគុណយក1ជាមួយដក1 1យកទៅដក2ស្មើដក1ណ៎ដាក់ទីនេះដក1 1គុណនឹងដក1គឺដក1ដក1បូក3សបូក2បាទ1គុណនឹង2គឺ2 2ដក2សូន្យនេះចំក្រោយនឹងសូន្យនេះអញ្ចឹងមេគុណដែលយើងបានគឺមុខ1នេះគឺ1 x² ប្រហែលនេះ x² សរសចាំ x² នេះត្រូវ 1x² បើអានេះ x⁴ នេះត្រូវ 1x គីជាតចុះមក1ដឺក្រេអញ្ចឹង3ទៅត្រាស់ទៅ 1x² បានន័យថា x² - 1x ណាណា 1x ឬក៏ -x ហើយបូក2លោកគ្រូដាក់ខាងក្រោមបន្តទៀតយើងយកភាកបាយម្ដងគឺ x គិត+ x - 2ហើយយើងបង្កើតតារាងដូចគ្នា 嗱តរងដូចគ្នាវិធដឺក្រេទី3គ្រូកាត់តរងនេះ4ប្រឡោះអញ្ចឹងសោះនឹងឆ្ងល់ថាលោកគ្រូទេអាននេះមិនមាន0ប្រមេគុណ x^2 គឺ1ធម្មតា x^2 ព្រោះវាចោះមកដឺក្រេមកវាទៅ x^2 ប៉ុន្តែវាអត់មាន x^2 បើអត់មាន x^2 បែបនេះបានន័យថាមកពីមេគុណវាគឺ0អញ្ចឹងសោះត្រូវត0ទៅណាគ្រូនិយាយដល់ទៀត x^2 x^ ரே អញ្ច <Sess> ឹង x^ គឺម <Sess> ានគឺ1ហើយតទៅទៀតត្រូវមាន x^2 ប៉ុន្តែក្នុងប្រធានគេអត់មានអញ្ចឹងមកពីមេគុណ0អញ្ចឹងសក្តានុពលលេខមេគុណ0បានចោះពី x^2 គឺ x x មានគឺដោយមេគុណវាស្មើ1ហើយ -2 ធម្មតាមកវិញគ្នាណាដដែលដដែល x^3 1 - 1បើអានេះ1នេះ1អញ្ចឹង1មួយដង1 1 + 0គឺ1 1 * 1នឹង1គឺ1 1 + 1គឺ2 1 2ដក2 2ដក2 0ចំក្រៅ0អញ្ចឹងយើងបានដូចគ្នាដែរណាដោយសារនេះ x^2 ជានេះបាន x^2 + x ហើយ+ 2កតាដែលយើងបានអញ្ចឹង limit នេះយើងបាន b ស្មើនឹង limit x ត្រ1 x - 1លើ x - 1ណានេះកតារបស់វាដល់ដល់អញ្ចឹងនេះ x - 1ចានេះគ្រូនិយាយម្ដងទៀតគឺ1 x^2 នេះដោយសារនេះ1អញ្ចឹង1 x^2 ឬក៏ x^2 - x ហើយ+ 2 ប uh, <laughs> ាទខាងក្រៅ x - 1កតានឹង1 x² ឬក៏ x² + x ហើយ+នឹង2បានដូចគ្នាគឺដោយសារភាគយកមាន x - 1ភាគបែងមាន x - 1គ្រូសំរួលចោលបាទអញ្ចឹង limit b ហ្នឹងឧទាហរណ៍តែ limit ត្រម1នៃ x² - x + 2លឺ x² + x បាទ 2ហើយសរសចាប់ diagram មួយជួរខាងលើនេះនេះ1ដក1ស្មើ2ណាខាងលើ2ខាងក្រោម1 + 1 2 + 2ទៀត4អញ្ចឹងហ្នឹងតែ2លេខ4បានយើងបាន2លេខ4ប៉ុន្តែដោយ2លេខ4យើងអាចសម្រួល2បានអញ្ចឹងគ្រូសម្រួលបន្តទៀតស្មើនឹងបាទ1លេខ2ចម្លើយវាអរគុណនេះជាលំហាត់គ្រូដែលគ្រូអង្កាចែកគំនិតដល់ប្អូន